ដំណឹងជ្រើសរើសកម្មករកម្មការិនីជាច្រើនអ្នកបន្ទាន់ក្រុមហ៊ុនសឹងឡុងជៀន SLJ Apparel Cambodia Co Ltd កំពុងប្រកាសជ្រើសរើសកម្មករកម្មការិនីតាមផ្នែកអ្នកដេរតុកកាត់ត្រួតពិនិត្យគុណភាពផ្នែកវិចខ្ចប់ប្រធានតូចនិងប្រធានធំរួមនឹងផ្នែកផ្សេងៗជាច្រើនទៀត។ អត្ថប្រយោជន៍ដែលកម្មករនយោជិតទទួលបានលើសច្បាប់ប្រាក់ខែគោល210ដុល្លារទៅ230ដុល្លារផ្នែកដេមជុល1ប្រាក់ខែគោល210ដុល្លារមជុល2 215ដុល្លារមជុល3 220ដុល្លារប្រាក់ធ្វើដំណើរ8ដុល្លារប្រាក់រង្វាន់ទៀងទាត់18ដុល្លារប្រាក់5%យកប្រាក់មជ្ឈមភាគទាំងអស់មកគិតប្រាក់បំណាច់ឆ្នាំ18ថ្ងៃក្នុងមួយឆ្នាំយកប្រាក់មជ្ឈមភាគទាំងអស់មកគិតប្រាក់សម្រាលកូនយកប្រាក់មជ្ឈមភាគទាំងអស់មកគិតធានារ៉ាប់រងពីបសសប្រាក់រង្វាន់តាមក្រុមតាមមុខងារប្រចាំសប្តាហ៍ប្រាក់បាយបន្ថែមម៉ោង2000រៀលនិងលុយបាយថ្ងៃត្រង់2000រៀលមានប្រាក់រង្វាន់ប្រចាំខែពី5ដល់50ដុល្លារប្រាក់បំណាច់អតីតភាពពី2ដល់11ដុល្លារឯកសារតម្រូវរួមមានសៀវភៅគ្រួសារអត្តសញ្ញាណប័ណ្ណច្បាប់ដើមសម្បត្តិកំណើតប័ណ្ណសមាជិកបសសច្បាប់ដើមរូបថត3x4 4សន្លឹក4x6 4សន្លឹកសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងលេខទូរស័ព្ទ010 88 48 15 097 57 15 772ការដាក់ពាក្យមិនតម្រូវឲ្យបង់ប្រាក់ឡើយអាស័យដ្ឋានផ្លូវជាតិលេខ3គីឡូលេខ18ភូមិស្រែញសង្កាត់ពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញសូមคลิกបន្តដើម្បីបងប្អូនដែលកំពុងស្វែងរកការងារធ្វើបានទទួលដំណឹងនេះផង។